បន្ទាប់ពីឃើញកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូបើបង្ហាញតម្រង់លេងល្អនៅវ័យ38ឆ្នាំនេះបើធ្វើឲ្យអ្នកជំនាញផ្នែកអាហាររូបតំមបើដាច់ចិត្តទម្លាយពីកីឡាករគ្រីស្ទៀណូរ៉ូណាល់ដូបែបនេះអ្នកជំនាញផ្នែកអាហាររូបតំមបើរបស់ក្លឹបអាល់ណាស៊ឺគឺលោកជូសេប៉ាឡេសាគាត់បានបង្ហាញពីប្រព័ន្ធអាហារក៏ដូចជាបាកន្លែងហាត់កាយសមទារបស់កីឡាករគ្រីស្ទៀណូរ៉ូណាល់ដូមិនត្រឹមតែប៉ុណ្ណោះទេគាត់ថានតែបញ្ជាក់ទីថា លាហើយអ្វីបានកីឡាករគ្រីស្ទ ியான ូរណាល់ដូនឹងចូលចិត្តតែពាក់ជាជានហើយនឹងនាលកានៅលើដៃរបស់គាត់ទៀតជាការពិតខ្លាំងណាស់បងប្អូនបាទកីឡាករគ្រីស្ទ ியான ូរណាល់ដូគឺគាត់បានមកចូលរួមជាមួយនឹងក្លឹបអាល់ណាសើកាលពីដើមរដូវកាលកន្លងទៅហើយកុងត្រារបស់គាត់គឺមានរយៈពេលរហូតដល់ទៅ2ឆ្នាំគន្លាស់ហើយក្នុងមួយរដូវកាលមួយរដូវកាលកីឡាករគ្រីស្ទ ியான ូរណាល់ដូគឺគាត់ទទួលបានប្រាក់ឈ្នួលថ្លៃមែនទែន បាទប៉ុន្តែសម្រាប់តម្រុងលេរបស់គាត់គឺមិនទាន់បានល្អប៉ុន្មានទេនៅពេលដែលគាត់ចូលរួមជាមួយនឹងក្រុមមួយនេះភ្លាមភ្លាមរំលងបានត្រឹមតែប្រមាណប្រគួតទេបងប្អូនបាទកីឡាករ Cristiano Ronaldo ទី1គឺគាត់អាចសម្រ ap ខ្លួនជាមួយនឹងមិត្តរួមក្រុមបាទទី2គឺគាត់អាចបពង្រឹងកាយសម្បទារបស់គាត់ ទី3បាទតកតងជាមួយនឹងរបបបាហាគឺគាត់ធ្វើបានល្អខ្លាំងមែនទែនដោយជួយឲ្យក្រុមអាលណាសាបាទស្ថិតនៅលើកម្ពូលតារងហើយគាត់ខ្លួនឯងផ្ទាល់ហ្នឹងក៏រកបានចំនួន5គ្រាប់ទៅទៀតហើយមិនត្រឹមតែប៉ុណ្ណោះទេបាទថែមទាំងអាស៊ីឲ្យមិនរួមក្រុមសុបជោទីនេះបានចំនួន2លើកផងដែរនេះវាសល់បញ្ជាឲ្យយើងដឹងថាបាទវ័យរះរបស់ក្រុមបេសាក្ដីក្រុម Manchester United ដែលមានវ័យ38ឆ្នាំនេះបាទអាយុរបស់គាត់គឺគ្រាន់តែជាទួលរលែកតែប៉ុណ្ណោះដោយសារឯទៅគាត់នៅរងមមដល់សប្ដាហ៍ថ្ងៃដោយសារតការត តតនឹងបាអាការធ្វើលំហាត់ប្រាណបានថាការការធ្វើកាយសម្មតិរបស់គាត់នឹងក៏ល្អទៅតាមបាហកាលវិភាកត្រឹមត្រូវទៅធ្វើឲ្យគាត់បាមកដល់ថ្ងៃនេះនៅតែមានសុខភាពល្អនិងរឹងមាំដដែលយ៉ាងណាមិញសម្រាប់អ្នកជំនាញផ្នែកអាហារូបត្ថម្ភរបស់ក្លឹបអាល់ណាសែលក៏លោកជូសេបាឡាសាគឺគាត់មានការភញកក្អលខ្លាំងមែនទែន អំពីតម្រង់លេញរបស់កីឡាករ Cristiano Ronaldo ក៏ដូចជានឹងភាពរឹងមាំរបស់គាត់ហើយគាត់បានថ្លែងប្រាប់របស់អាក្សត្រអេស្ប៉ាញដែលមានឈ្មោះថា Ideal យ៉ាងដូចនេះថាកីឡាករ Cristiano Ronaldo គឺមានការអប់រំនឹងវិទ្យាសាស្ត្រផ្នែកអាហាររបបថាំល្អខ្លាំងណាស់គាត់គឺបានបរិភោគអាហារជាច្រើនប្រភេទដើម្បីឲ្យមានធ am ពុលសម្រាប់ការប្រកួតក៏ដូចជាការវឹកហាត់របស់គាត់នៅលើទីលានខ្ញុំបានសន្តានាជាមួយនឹងកីឡាករ Cristiano Ronaldo ឲ្យបានរៀនសូត្រពីគាត់យើងបានជួបវិភាសាអំពីរបបអាហាររបស់គាត់មិនត្រឹមតែប៉ុណ្ណោះទេយើងក៏បានសួរគាត់ផងដែរថាតើ នឹងក្នុងខ្សែដៃខ្លាំងម្ល៉េះបងប្អូនបាទសម្រាប់ការពយៈនេលកាបាទនៅលើដៃរបស់កីឡាករគ្រីស្ទៀណូរ៉ូណាល់ដូគឺគាត់ទុកតាមដានការកޭញរបស់គាត់នឹងផ្សេងផ្សេងទៀតនៅក្នុងរាងកាយរបស់គាត់នឹងឯងមួយវិញទៀតបងប្អូនបាទសម្រាប់លោកផ្លេសាគាត់បានបញ្ជាក់ផងដែរថាបាទនៅក្នុងក្រុមអាល់ណាសាបូលគឺនៅក្នុងបន្ទប់ពិសោធន៍ពយៈតែម្ដងគឺថាដូចជាមានភាពរੂរើខ្លាំងជាមុនបន្ទាប់ពីមានវត្តមានរបស់កីឡាករគ្រីស្ទៀណូរ៉ូណាល់ដូរ៉ូណាល់ដូគឺគាត់បានចែកចំលែកបបពិសោធន៍បាទតាក់ទងជាមួយនឹង សម្បទាទៅដល់មិត្តរួមក្រុមរបស់គាត់នៅក្នុងបន្ទប់ផ្លាស់ជំរុំពាក់ហើយបាទសម្រាប់លោកលេសឺថាបាទរបបអាហាររបស់កីឡាករអាណាសឺចាប់តាំងពីវគ្គជំនាមរបស់កីឡាករគ្រីស្ទៀណូរ៉ូណាល់ដូនឹងគឺវាបានផ្លាស់ប្ដូររហូតដល់ទៅ90%បាទធ្វើឲ្យលោកនឹងស្ទើរតែមិនគួរឲ្យជឿតើទៅស្អោះថាអត្តពលបាទរបស់កីឡាករគ្រីស្ទៀណូរ៉ូណាល់ដូនៅក្នុងក្រុមអាណាសឺពិតជាបានផ្លាស់ប្ដូរច្រើនខ្លាំងមែនទែនហើយគាត់ក៏សង្កេតថាបាទនៅថ្ងៃទៅមុខតទៅ បាទកីឡាកររបស់ Al Nassr នេះនឹងស្រូបទៀញបាទបត់ពិសោតខ្លាំងខ្លាជាងនេះទៅទៀតពីកីឡាករ Cristiano Ronaldo មិនថាការប្រយុទ្ធនៅលើទីលានមិនថាតម្រុងលេងមិនថាកាយសមត្ថភាពមិនថារបបបាហាហើយយើងនឹងចាំមើលថាតើクラប Al Nassr បាទបន្ទាប់ពីមានវត្តមានរបស់កីឡាករ Cristiano Ronaldo ហើយ តាមក្លឹបមួយនេះអាចអភិវឌ្ឍខ្លួនដល់កម្រិតណានៅថ្ងៃអនាគតនេះហើយបងប្អូនគឺជាអត្តពលបាល់កីឡាករដែលល้อជាងគេនៅលើពិភពលោកទៅកាន់ក្លឹបឡមឡមៗបាននៅតំបន់អាស៊ីក៏ដូចជាក្លឹបផ្សេងៗទៀតអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាកម្មវិធីមួយនេះរបស់ខ្ញុំបាទអមេងគុនបាល់អាស៊ីពីក្រុមការងារក្រោន Sport ជួបគ្នានៅកម្មវិធីកីឡាក្រោយៗទៀតសម្រាប់បងប្អូនដែលចង់ចូលឈ្មោះជាមួយនឹង FIFA 22អាចធ្វើការត្រេកត្រងមក Telegram ដែលខ្ញុំបានដាក់នៅ description បាន